ជំរាបសួរពុកម៉ែបងប្អូននៅសល់តែ2ថ្ងៃទៀតទេការចូលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរបស់ខ្មែរបានមកដល់ហើយបាទសូមជូនពរបងប្អូនទាំងអស់ជួបប្រទះតែសេចក្តីសុខសុភមង្គលជាពិសេសគឺសុវត្ថិភាពនៅតាមដងផ្លូវហើយការដែលចូលរួមគោរពច្បាប់ចរាចរណ៍របស់បងប្អូនគឺជាអ្វីដែលយើងរួមគ្នាដើម្បីឲ្យប្រទេសជាតិយើងមានសុវត្ថិភាពនៅគ្រប់ទីកន្លែងទាំងអស់ហើយចូលឆ្នាំនេះបាទការជួបជុំរបស់បងប្អូនសូមឲ្យមានភាពសប្បាយរីករាយនៅគ្រប់ក្រុមគ្រួសារការធ្វើដំណើរទៅគ្រប់ទីកន្លែងសូមឲ្យមានរីករាយទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាបាទ។